កាលពីយប់ថ្ងៃទី5ខែឧសភាមានភ្លៀងនិងខ្យល់កន្ត្រាក់បណ្ដាលឲ្យផ្ទះពលរដ្ឋមួយចំនួនត្រូវរងគ្រោះ លោកអ្នកសប្បុរសជាទីមេត្រី នៅថ្ងៃព្រហស្បតិ៍រោចខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី6ខែឧសភាឆ្នាំ2021មុនសម័យអង្គរក្នុងសតវត្សទី6ដល់សតវត្សទី8តាមរយៈកាយវិការនិងឥរិយាបថតរស់រវើកហាក់ដូចជាឆ្មាំ នៅចាំការពីភយន្តរាយផ្សេងៗបដិមាតោត្រូវបានប្រជាពលរដ្ឋខ្មែរតាំងពីសម័យបុរាណបានយកដាក់តាំងតាមប្រាសាទនានាដែលមាននេតិជាអ្នកយាមហើយសត្វនេះជានិមិត្តរូបនៃភក្តីភាពនាព្រឹកមិញនេះបដិមាស្ដេចតោត្រូវបានយកមកប្រតិស្ថាននៅខាងកើតនៃព្រះវិហារវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលសត្វតោនេះស្ថិតក្នុងរចនាបថប្រាសាតបន្ទាយឆ្មារ ដើម្បីទុកជាសម្បត្តិជាតិនិងព្រះពុទ្ធសាសនារបស់យើងដែលកាលពីយប់ថ្ងៃទី5ខែឧសភាមានភ្លៀងនិងខ្យល់កន្ត្រាក់បណ្ដាលឲ្យផ្ទះពលរដ្ឋមួយចំនួនត្រូវរងគ្រោះក្នុងនោះកម្មវិធីមនុស្សធម៌បព្វប្រសាទស្រះកណ្ដាខ្ចាស់ដែលដឹកនាំដោយព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះអនុប្រធានទី1នៃសមាគមធម្មកថាកម្ពុជា បានចូលរួមរាល់ទុកដល់ក្រុមគ្រួសាររបស់អ្នកស្រីសឿមចំបីនិងស្វាមីដែលបានរងគ្រោះដោយខ្យល់កន្ត្រាក់ធ្វើឲ្យប៉ះពាល់ដល់លំនៅឋានដែលស្ថិតនៅក្នុងភូមិត្របែងឃុំបោះស្បូវស្រុកប្រណេប្រះក្នុងនោះមានអង្គរ50គីឡូក្រាមមី1កេះទឹក មានសេចក្តីជ្រះថ្លាបានថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់និងចូលរួមទ្រទ្រង់ចង្ហាន់ព្រះសង្ឃព្រមទាំងវិស័យកសាងនានាផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ៍កសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធ
miễn đầm lấy 6.000 riêl, xa nâng 1 đô la 5 cả. Nâng cho rùm chạy đầy 10 lán, đầm lấy 2.000 riêl, xa nâng 6 đô la. Chỉ trong mình chọc ní, dương khá nhóm tăng ọc ní, chỉ ạ chá cả nạ ca mạc ca, xông chun po bột tập bò rì sát tăng ọc, bàn chú bà tế nâng bột tập bộ 4 bò ca, cứ ạ dụ, văn nạ, sọc khá, bè lẹ, cộng bầy khliên khliên lời. Sọc kháu bò nhẹ xạ ổ chè dào. Các sân xâm bốn rùm mê nhỏ một nơi sẽ đầy sọc, xôm ọ bạc cún, nâng xôm ọ cún.